一般這對手，純屬比心偷。與身邊來到適當時候，相反方向去守，浸於水底一塊石頭。如在惡鬥，每次出手，誰又笑於最後？沿路過圍牆會突然撞破，從前那套路被我解鎖。逆轉的連場推下如錯我，像盡頭又折返當初。迷惑過，謎題會逐條道破，逆襲開始了，沒法可以停住我。沒困咗思想飛出天際再激墮，為了想清楚尋一個結果。ពូបកងរួចហើយនេះគឺជាផឺស៊ីវាជាគូថ្នាក់ចែកដំវាស្លេចគ្មានចេតនារត់គេចទេគេមានគំនុំពេញខ្លួនគេធ្វើគ្រប់យ៉ាងដើម្បីបំផ្លាញហុងកុងពេលខ្លះមានអារម្មណ៍ថាលោកខ្លាចតែមើលមិនដឹងខ្លាចសោះជាគ្រោះថ្នាក់ចែកដុនវាស្លេចគ្មានចេតនារត់គេចទេលុយគ្រីបតូខ្ញុំទេចេញ$70 លានដុកទ័រឡាសិននៅសាលាជីវវិទ្យាសាស្ត្រនៅស៊ុយអែតផ្ដល់ដំណឹងមកថាគាត់រកឃើញថ្នាំថ្មីពិសេសសម្រាប់អ្នកខូចខួរក្បាលនៅហុងកុងអាចប្រើផ្លូវការស្របបានគេជាអតីតមិត្តរួមការងារទើបគាត់ទុកថ្នាំឲ្យខ្ញុំជាពិសេសខ្ញុំបានសិក្សាច្បាស់ហើយថ្នាំនោះអាចជួយដានីយ៉ែលឲ្យដឹងខ្លួនឡើងវិញនេះជាថ្នាំពិសោធន៍តែអាចមានហានិភ័យទេហានិភ័យមានកម្រិតខ្ពស់អាចនឹងមានប្រតិកម្មបើជាស្ថានភាពធ្ងន់ធ្ងរអាចឈានដល់ការស្លាប់ក៏មានដែរលោកមកប្រាប់ខ្ញុំពីរឿងនេះបានន័យថាលោកទុកចិត្តថ្នាំនេះដុកទ័រឡាសិនជាអ្នកជំនាញលំដាប់ពិភពលោកខ្ញុំទុកចិត្តលើការស្រាវជ្រាវរបស់គាត់ម្យ៉ាងសម្រាប់អនាគតរយៈពេលយូរមានតែថ្នាំពិសោធន៍នេះទេទើបអាចជួយគេបានខ្ញុំសុំគិតសិនបានទេមានអ្នកជំងឺដូចជាដានីយ៉ែលច្រើនណាស់ដែលចង់បានថ្នាំនេះដុកទ័រឡាសិនចង់បានចម្លើយនៅថ្ងៃនេះខ្ញុំអត់បង្ខំទេនាងសម្រេចចិត្តដោយខ្លួនឯងចុះដានីយ៉ែលចេះចិត្តកេឡានណាបើគេត្រូវដេកក្រែពេទ្យពេញមួយជីវិតគេសុខចិត្តស្លាប់វិញពួកយើងព្រមទទួលថ្នាំនោះមួយសិលាស្ដាប់ឲ្យបានច្បាស់ណាស់នេះជាពាក្យប្រមានចុងក្រោយបើលោកមិនដោះលែងខ្ញុំឲ្យមានសេរីភាពទេខ្ញុំនឹងសម្លាប់លោកខ្ញុំប្រាប់ហើយតើបើសិនខ្ញុំស្លាប់នាងមិនអាចចេញទៅវិញខ្ញុំគ្រាន់តែចង់ឲ្យនាងមានសុវត្ថិភាពអញ្ចឹងខ្ញុំនឹងសម្លាប់ខ្លួនឯងនៅមុខលោកបងស្រីខ្ញុំនឹងស្អប់លោកបងស្រីខ្ញុំចិត្តជួបបងហើយបងថ្លៃតើចង់ឲ្យខ្ញុំធ្វើយ៉ាងម៉េចទើបព្រមឲ្យខ្ញុំចេញទៅខ្ញុំគ្រាន់តែចង់ឲ្យនាងមានសុវត្ថិភាពហេតុអីក៏នាងចង់ចេញទៅបងថ្លៃតាស៊ីខាងណាលឺឡើង
ពលានយន្តហោះឥឡូវនេះឲ្យលឿន បាទដឹងហើយ ប៉ូលីសបានប្រកាសជាសាធារណៈបើមានតម្រុយពីការពីប្រហារសារពិព័រណ៍សូមធ្វើការប្តឹងមកប៉ូលីសភ្លាមមានរង្វាន់ជាទឹកប្រាក់$3 លានហុងកុង អូយសពថ្ងៃនេះស្អីក៏មានដែរមានតែពួកភារវជននិងអ្នកទោសហែកគុក អេលោកពូជួយដំឡើងសម្លេងបន្តិចបើបានស្គាល់កន្លែងលាក់ខ្លួន Voice Seller សូមផ្ដល់ដំណឹងមកប៉ូលីសភ្លាមប្រាក់រង្វាន់$2 លានហុងកុង Voice Seller មានតម្លៃដល់ទៅ$2 លានលោកពូអត់ទៅពលានទេនាំខ្ញុំទៅប៉ោះប៉ូលីសលឿនទៅសំណាងខ្ញុំរកលេខកូដឃើញទៅខ្ញុំអាចបើកទ្វារឲ្យរត់ចេញមកបាន អញ្ចឹងថ្ងៃនោះ Voice Seller ទៅសន្តាគាររនាងជាពិសេសគេប្រាប់ថាគេមានលាក់លុយជាច្រើនបោកនាងឲ្យចូលក្នុងមូលដ្ឋានសម្ងាត់រួចអ្នកទាំងពីរក៏ជាប់នៅក្នុងនោះ អាសយដ្ឋានបន្ទប់សម្ងាត់នោះខ្ញុំក៏មិនជាស្គាល់ប្រមាណដែរវានៅម្ដុំតំបន់ភេញសេងខ្ញុំអាចនាំពួកលោកទៅបាន ក្រែងគេឈួតហើយគេចាំកន្លែងនាងរស់នៅចាំបន្ទប់សម្ងាត់របស់គេហើយ គេនៅឈួតតិចតែឥឡូវគេប្រសើរជាងមុនច្រើនណាស់របាយការណ៍ចុងក្រោយបញ្ជាក់ថាគេរីកចម្រើនល្អលោកប៉ូលីសខ្ញុំកំពុងឲ្យសន្លឹកបៀធំទៅលោកហើយលោកច្បាស់ជាឈ្នះពួកលោកមិនយកគួរឲ្យស្ដាយម្យ៉ាងទៀតខ្ញុំឮព័ត៌មានផ្សាយថាបាស្គាល់កន្លែងលាក់ខ្លួននឹងបានរង្វាន់$2 លានណែពួកលោកឆាប់យកលុយឲ្យខ្ញុំមកខ្ញុំនឹងនាំពួកលោកទៅទីនោះភ្លាមតែចង់ឲ្យលុយសុទ្ធឬមួយក៏បាញ់តាមធនាគារ ប៉ូលីសមិនខ្លាចឲ្យលុយនាងទេថាឲ្យប្រកាសថាជួយពួយជើងរក Voice Seller តែនាងត្រូវដឹងថាផ្ដោតដំណឹងខុសបង្ហាញពេលវេលាប៉ូលីសមានទោសព្រមអត់ទាន់ ខ្ញុំសារយើងស៊ីនដែលជំវិញពិភពលោកច្រើនឆ្នាំមិនដែលពោលពាក្យកុហកទេ ពិតមែនទេ ខ្ញុំមានសេចក្តីទុកចិត្តប៉ូលីសហុងកុងមិនបាច់បង់លុយមុនក៏បានខ្ញុំនាំពួកលោកទៅឥឡូវនេះ របៀបចូលបន្ទប់សម្ងាត់នេះស្តៀងនឹងតាក់ដែល Voice Seller បញ្ឆោតខ្ញុំ មានសបកកំពង់មីដបទឹកនិងกระดาษជូតមាត់នៅក្នុងធុងសម្រាមមានមនុស្សធ្លាប់នៅទីនេះសល់តែធុងនិងអេក្រង់ក្នុងកុំព្យូទ័រតែប៉ុណ្ណោះហាឌីសនិងផ្នែកផ្សេងៗទៀតត្រូវដកអស់បាត់ទៅហើយ ទំនងគេធ្លាប់នៅទីនេះមែន ឃើញដែរទេខ្ញុំប្រាប់ពួកលោកហើយខ្ញុំមិនបាននិយាយកុហកទេលោកប៉ូលីសសង្ហា$2 លាននោះឲ្យខ្ញុំបានហើយណា ទោះបីជា Voice Seller ធ្លាប់រស់នៅទីនេះពិតមែនទោះបីជាប្រកាសរកកន្លែងដែលគេលាក់ខ្លួនបាន$2 លានប៉ុន្តែឥឡូវមិនឃើញមនុស្សអញ្ចឹងប្រាក់រង្វាន់គឺមិនទាន់បាននោះទេ តែមិញគេនៅនឹងតែមកពីពួកលោកក្រជឿខ្ញុំទៅបានជាគេរត់បានលោកសិនណាទោះជាឥឡូវមិនបាន$2 លាន2សែនក៏បានដែរណាណា យើងត្រូវធ្វើទៅតាមច្បាប់នាងសាគិនមើលទៅមានតម្រុយបន្ថែមទី គឺមានគេធ្លាប់និយាយថា ខ្ញុំនៅមានមូលដ្ឋានសម្ងាត់ស្តៀងនេះច្រើនទៀត ពួកលោកដើរមើលម្ដុំនេះតែរកមើលតែ ស្ដាប់នាងរៀបរាប់និយាយដូចអត់និយាយ សាគិនម្ដងទៀតទៅអាស្រ័យហើយខាងកសលវិច័យមកប្រមូលផុសតាំង ទទួលបញ្ជា ខ្ញុំចាំបានហើយរឿងនេះមិនតាក់ទងតែ Voice Seller តែម្នាក់ទេតែខ្ញុំគិតថាក៏មានពាក់ព័ន្ធនឹងសាស្ត្រាចារ្យខាងកងហ្វឹងដែរខ្ញុំគិតថាគេបានយកលុយ Voice Seller $70 លានអាមេរិក លើកមុននេះចោតសាស្ត្រាចារ្យថាលាក់បាំងការវិវត្ត Voice Seller គិតថាជាការយល់ច្រឡំទើបមិនយកទោសនាងឥឡូវទៀតហើយ លើកមុនគេសំណាងដែលគេអាចដោះសារបានយ៉ាងល្អតែលើកនេះខ្ញុំថាគេធ្វើរឿងមិនល្អទៀតហើយខ្ញុំគិតថាទេវតាចង់ដាក់ទោសគេយល់ដែរទេកាលពីមុនខ្ញុំបានជួយសាស្ត្រាចារ្យក្នុងការព្យាបាល Voice Seller គេណាចេះតែទទូចសួរ Voice Seller ថាតើលាក់លុយនៅឯណាដល់ពេលបានលុយហើយគេក៏ទាត់ខ្ញុំចោល Voice Seller បាននាំខ្ញុំមកទុកនៅក្នុងនេះពី3ថ្ងៃមុនគេប្រាប់ថា លុយគ្រីបតូរបស់ខ្ញុំមិនក៏ត្រូវផ្ទេរចេញ$70 លាន កាលនោះខ្ញុំមិនបានគិតថាជាបញ្ហាទេខ្ញុំគ្រាន់តែគិតថាលុយ$70 លានបើគិតទៅលើស$500 លានហុងកុងលើស30,000 លានរៀលរួចខ្ញុំក៏អោនទៅមើលឃើញថ្ងៃទី2កញ្ញាកណនី Voice Seller បានផ្ទេរលុយចេញ$70 លានអាមេរិកឥឡូវខ្ញុំចាំបានហើយចាប់ពីខែកញ្ញាសាស្ត្រាចារ្យខាងក៏លែងឲ្យខ្ញុំទៅជួប Voice Seller គម្រោងស្រាវជ្រាវខ្ញុំផ្លាស់ប្ដូរទិសដៅលែងត្រូវការនឹងជួយទៀតហើយគិតទៅកុងត្រាយើងក៏បានបញ្ចប់ដែរ តែខ្ញុំលួចទៅជួប Voice Seller គេប្រាប់ខ្ញុំថាសាស្ត្រាចារ្យខាងបានយកលុយរបស់គេ បងឲ្យលុយទៅគេទិញប្រាសាទដល់អូនហើយតើលុយខ្ញុំឲ្យទៅណាគេអញ្ចេះ គេច្បាស់ជាមានអារម្មណ៍ថាខុសគេមិនចង់ឲ្យខ្ញុំដឹងពីទង្វើអាក្រក់ខ្លួន
ក៏សល់វិច័យរកឃើញស្នាមកញ្ចៅដៃនិង DNA របស់វុយសិលនៅក្នុងបន្ទប់សម្ងាត់ អញ្ចឹងសាយាស៊ីនអត់កុហកនោះទេក្រោយវ័យសិលបានរត់គេចខ្លួនគេពិតជាទៅរស់នៅក្នុងបន្ទប់សម្ងាត់មែន រកព័ត៌មានបញ្ជូនមកហើយគ្រប់គ្នានឹងជួយតាមរកវុយសិល ការអះអាងរបស់សាយើស៊ីន TCD បានពិនិត្យរួចហើយគណនីមួយនៅលើ blockchain មានកំណត់ត្រាផ្ទេរលុយគឺជាលុយ crypto 70 លានដុល្លារអាមេរិកតែក៏មិនពាក់ព័ន្ធនឹងសាស្ត្រាចារ្យដែរ ខ្ញុំមិនជឿសាស្ត្រាចារ្យយកលុយវួយសិលទេគាត់ឆ្លាតមានសមត្ថភាពបើគាត់ចង់បានលុយណាស់គាត់មិននៅសាលាស្រាវជ្រាវក៏មិនជួយពួកយើងបំបែកក្តីដែរ សិនតើមានគិតខុសពីនេះដែរទេ សាយើស៊ីននិយាយថាលុយ70 លានដុល្លារអាមេរិកផ្ទេរចេញនៅខែកញ្ញាក្រោយយើងបង្កក់លុយ Percy បានរហូតដល់ខែកញ្ញាទើបគេមានសកម្មភាពជាថ្មីទៀត មូលនិធិរបស់ Persis គឺលុយ50 លានដុល្លារអាមេរិករួចគេបរិច្ចាគ12 លានដុល្លារអាមេរិកទេ គេបរិច្ចាគលុយ crypto 12 លានដុល្លារទៅសមាគមមនុស្សធម៌អន្តរជាតិ ទាំងមូលនិធិនិងពេលវេលាផ្ទេរលុយបើលុយ70 លានដុល្លារអាមេរិកពិតជាសាស្ត្រាចារ្យយកមែនគួបផ្សំហេតុផលបង្កចលាចលបន្តបន្ទាប់បើគិតទៅតាមពេលវេលាគឺត្រូវគ្នាតែប្រសិនបើសាស្ត្រាចារ្យគឺជា Percy ច្បាស់ជាដឹងពីប្រាក់រង្វាន់ដែលប៉ូលីសប្រកាសចាប់ខ្លួនហេតុអីគេនៅហុងកុងមិនខ្លាចត្រូវចាប់ខ្លួនទេ បើគិតតាមហេតុផលគឺមិនទាន់មានផុសតាំងច្បាស់លាស់ណាមួយបញ្ជាក់ថាសាស្ត្រាចារ្យគឺជា Persis ម្ចាស់គឺធ្លាប់រួមការងារជាមួយពួកយើងក៏គ្មានចំណុចគួរសង្ស័យដែរថាគេគឺជា Persis នោះ ខ្ញុំក៏មិនចង់គិតបែបនេះដែរសង្ឃឹមថាពួកយើងស្មានខុសទៅចុះតែមិនត្រូវឲ្យអារម្មណ៍ផ្ទាល់ខ្លួនប៉ះពាល់ដល់ការវិនិច្ឆ័យទេ ដែលពុធានអាងថ្មីនេះគឺចង្អុលទៅសាស្ត្រាចារ្យ ការអះអាងពុធានអាចនឹងចៃដន្យតែមានសារយើសៀនដែរការអះអាងទាំងពីរចង្អុលទៅរកសាស្ត្រាចារ្យទោះជាការសង្ស័យមានច្រើនតែដើម្បីសុវត្ថិភាពមានតែស៊ើបអង្កេត តែយើងសួរចម្លើយសាស្ត្រាចារ្យហើយបើគេជា Persis គេនឹងដឹងខ្លួនបើយើងហៅគេមកសួរម្ដងទៀត មានមនុស្សអាចជួយពួកយើងបាន លោកថាសាស្ត្រាចារ្យគឺជា Percy ហ៎ នាងរកឃើញមេរោគត្រូជែនក្នុងកុំព្យូទ័រលោកម៉ទិន្នន័យតាមដានអំរយសល់តិចតួចតើអាចតាមដានបកទៅរក Percy ថាជានរណាវិញតើបានទេ ពេលដែលរកឃើញមេរោគត្រូជិនវាក៏បំផ្លាញខ្លួនឯងចោលគ្មានវិធីរកវាទេ ខ្ញុំគិតថាយើងអាចមានឱកាសដោយសារពួកយើងមានគោលដៅ ពិតជាសង្ស័យថាជាសាស្ត្រាចារ្យមែនទេមានផតាំងច្រើនប៉ុណ្ណាហើយ យ៉ាងម៉េចនាងបារម្ភដែលពួកយើងសង្ស័យសាស្ត្រាចារ្យ ប្រកាសហើយសាស្ត្រាចារ្យជាមិត្តដានីយ៉ែលតែ Percy ជាអ្នកធ្វើឲ្យដានីយ៉ែលជួបគ្រោះថ្នាក់ឥឡូវមកប្រាប់ខ្ញុំថាសាស្ត្រាចារ្យជា Percy ខ្ញុំត្រូវទៅជួបជាមួយគ្រូពេទ្យដានីយ៉ែលពេលការទទួលថ្នាំថ្មី ការពិតទៅខាងប៉ូលីសទុកចិត្តសាស្ត្រាចារ្យបំផុតតែមានអ្នកអះអាងប្រឆាំងនឹងគេពួកយើងត្រូវបញ្ជាក់ដើម្បីសុវត្ថិភាពណា អំណាងនៅមិនទាន់បញ្ជាក់ផតាំងក៏មិនទាន់ច្បាស់ស្ដាប់ទៅរៀងអាចយុត្តិធម៌ចំពោះសាស្ត្រាចារ្យទៅពួកយើងស៊ើបអង្កេតបញ្ជាក់ថាគេស្អាតស្អំមិនបាច់គិតច្រើនក៏កុំព្រួយច្រើនដែរ ដុកទ័រម៉ាលោកជាពេទ្យផ្ទាល់ខ្លួនដានីយ៉ែលដឹងពីអក្ខរគេច្បាស់លោកគិតថាដានីយ៉ែលគួរសាក់ថ្នាំថ្មីនេះទេ ថ្នាំថ្មីជាការស្រាវជ្រាវដែលថ្មីបំផុតណាស់ខ្ញុំគ្មានព័ត៌មានតាក់ទងទេសូមទៅផងខ្ញុំមិនអាចផ្ដល់យោបល់បានឡើយហេតុអីក៏មិនសួរសាស្ត្រាចារ្យគេមានជំនាញផ្នែកនេះស្រាប់ណាស់ថែមទាំងជាមិត្តល្អដានីយ៉ែលខ្ញុំគិតថាគេអាចជួយបានណា កុំព្យូទ័រលោកមកឆ្លងមេរោគត្រូជិនខ្ញុំមិនអាចតាមដានត្រឡប់មែនដោយសារគ្រប់គ្នាសង្ស័យសាស្ត្រាចារ្យខ្ញុំនៅឃើញវិធីស៊ើបអង្កេតមួយខ្ញុំបដូរទិសដៅខ្ញុំចាប់ផ្ដើមពីទីតាំងដែលសាស្ត្រាចារ្យប្រើដើម្បីស្វែងរកតម្រុយមេរោគត្រូជិនរួចសន្និដ្ឋានត្រឡប់រកប្រភពមេរោគថាពាក់ព័ន្ធនឹងសាស្ត្រាចារ្យឬអត់ សន្និដ្ឋានថាមេរោគត្រូជែននោះគឺជាសត្វឆ្កែហើយទីតាំងជាផ្ទះរបស់សាស្ត្រាចារ្យបើនៅផ្ទះសាស្ត្រាចារ្យរកឃើញមានរោមឆ្កែច្រើនអញ្ចឹងអាចសង្ស័យសាស្ត្រាចារ្យជាអ្នកចិញ្ចឹមឆ្កែ ទោះជាគេមិនបានចិញ្ចឹមក៏គួរគេស្និទ្ធស្នាលនឹងគ្នាដែរ លទ្ធផលយ៉ាងម៉េច នៅសាកលវិទ្យាល័យខ្ញុំរកឃើញតម្រុយជាច្រើនពីមេរោគត្រូជិនដូចនឹងមេរោគក្នុងកុំព្យូទ័រលោកម៉នៅសាលាធម្មតាការលេងអ៊ីនធឺណិតមានច្រើនតែភាពស៊ីគ្នារវាងលោកម៉និងសាកលវិទ្យាល័យគឺសាស្ត្រាចារ្យ យើងមិនអាចដាក់ការសង្ស័យលើសាស្ត្រាចារ្យទាំងស្រុងទេ អ្វីត្បិតទាំងនេះគឺជាផុសតាំងប្រយោលតែចង្អុលបង្ហាញទៅសាស្ត្រាចារ្យម្ដងហើយម្ដងទៀតមិនថាយើងទុកចិត្តគេប៉ុណ្ណាទេយើងត្រូវតែទុកគេជាជនសង្ស័យបើរឿងក្តីឲ្យ CIB ស៊ើបទៅ យើងក៏ត្រូវការសួរ Interpol ស៊ើបអង្កេតប្រវត្តិលម្អិតរបស់សាស្ត្រាចារ្យសិននេះអ្នកទាំងពីរចាត់ការរឿងនេះទទួលបញ្ជា ថ្ងៃនេះពួកយើងមកហាង burger អាជីខ្ញុំនឹងទៅត្រៀមខ្លួនចាំនៅចំណត B អ
Interpol មានព័ត៌មានសំខាន់មួយឲ្យពួកយើងធ្លាប់ជាក្រុមហ៊ុនអ៊ីនធឺណិតធំជាងគេនិងខ្សែធន 3-4 ឆ្នាំហើយ Linking Peak ត្រូវបានគេទិញយកមាន server ចាំមួយបាច់ធំដែលមិនអនឡាញប្រហែលឆ្នាំនេះទិន្នន័យប្រើប្រាស់ទាំងអស់មាននៅក្នុង server នោះអក្រិតជនអាចប្រើវិធីទំនើបទាន់សម័យដើម្បីលុបដានរុករតែ server ចាំមួយបាច់នេះមិនដែលអនឡាញដូច្នេះមិនអាចលុបទិន្នន័យទេ Interpol បានផ្ដល់ទិន្នន័យដើមទៅឲ្យភ្នាក់ងារចារកម្មនៅជុំវិញពិភពលោកទីភ្នាក់ងារស៊ើបការសម្ងាត់អាមេរិកប្រើទិន្នន័យដើមតាមដានក្រុមជួញដូរគ្រឿងញៀននិងបំបីក្តីបានដោយជោគជ័យ ប្រហែលទិន្នន័យដើមទាំងអស់ដែលមានគឺតាក់ទងជាមួយនឹង Persis ទិន្នន័យផ្ញើមកហើយ server មិនបានជាប់សោតែទិន្នន័យខាងក្នុងជាប់ encrypt ដោយ software ដំណើរការ decrypt ស្មុគស្មាញប្រើពេលយូរអាណាតើមានវិធីពន្លឿនដំណើរការ decrypt ទេ ដែលញ៉ែអាចធ្វើបានអាណាក៏អាចធ្វើបានដែរ នេះជាតម្រូវតែមួយគត់ដែលអាចរកឃើញអត្តសញ្ញាណពិតរបស់ Persis ទឹកចិត្តលើខ្ញុំចាស់ខ្ញុំធ្វើបានហេតុអីទៅអូនមកទីនេះធ្វើវាជាពិសេសអូនថែមទាំងយកកុំព្យូទ័ររបស់បងមកទៀតគាត់ថាចង់បានកម្លាំងចិត្តពីបងតែអូនរកយូរហើយនៅតែរកមិនឃើញគួរធ្វើយ៉ាងម៉េចទៅអាឡូយ៉ាងម៉េច ខ្ញុំចង់សួរការងារនឹងណាតែស្ដាប់តាមទូរស័ព្ទក៏អាចដឹងដែរមានសុំឲ្យមិត្តដានីយ៉ែលនៅសហគមន៍ Decrypt ឲ្យជួយទេ សំហើយពួកយើងកំពុងតែព្យាយាមមិនតាន់បានតម្រូវទេតាមពិតដានីយ៉ែលក៏បានរកឃើញនិងរៀបចំ software សម្រាប់ Decrypt ដែរវាជាកម្មវិធីល្អបំផុត អញ្ចឹងមិនល្អទេ បញ្ហាគឺគេដាក់លេខកូដសម្ងាត់បំបីលេខកូដសម្ងាត់អ្នកជំនាញពិបាកជាងការងារ Decrypt ទៅទៀត មិនចាំបាច់ទេគេជាមិត្តប្រុសនាងគួរតែមិនពិបាកស្មានទេមួយយ៉ាងតាមរកលេខកូដសម្ងាត់ទូរស័ព្ទនិងកុំព្យូទ័រមិត្តប្រុសជាជំនាញស្រីស្រាប់ទៅហើយ ល្អខ្ញុំនឹងសាកល្បងថាស្រឡាញ់អូនតែមិនប្រើថ្ងៃកំណត់អូនទេលេខកូដសម្ងាត់តំណងជាពាក្យមួយឃ្លាខ្ញុំស្រឡាញ់ការជិះស្គីទឹកចាក់ក្រែងថាចិត្តជិះស្គីទឹកនោះអីខ្ញុំស្រឡាញ់កុំព្យូទ័រខ្ញុំចូលចិត្តទឹក sparkling ខោទាំងអស់តែលេខកូដសម្ងាត់ជាអ្វីទៅបងជា hero របស់អូនអញ្ចឹងតើអូនជាអ្វីសម្រាប់បង ប្រកាសជាមិនប្រាប់ហើយព្រោះអូនជាលេខកូដសម្ងាត់របស់បងលេខកូដសម្ងាត់មិននឹងអាចប្រាប់ងាយៗទៅ ម្ដងនេះប្រកាសជាត្រូវហើយខោទៀតហើយត្រូវហើយគួរតែវិញជាងនេះបងថាអូនជាលេខកូដសម្ងាត់របស់បងស្រឡាញ់ពេញមួយជីវិតបងអាណាលេខសម្ងាត់គឺស្រឡាញ់ពេញមួយជីវិត ការទិញយក Linking Peak ធ្លាប់ជាក្រុមហ៊ុនអ៊ីនធឺណិតធំបំផុតមិនត្រឹមតែជះឥទ្ធិពលដល់សហគ្រាសប៉ុណ្ណោះនោះទេតែក៏ជួយដល់ការស៊ើបអង្កេតឧក្រិដ្ឋកម្មផងដែរ អត់ទោះខ្ចប់បបរគ្រឿងមួយខ្ញុំត្រូវចាប់បានហើយអាចជឿតាមបន្ត ដឹងហើយ
ខ្ញុំប្រើ Surface Decrypt របស់ Daniel និង Decrypt ទិន្នន័យទាក់ទងនឹង Persis ដែលបានជោគជ័យហើយខ្ញុំចម្រាញ់យកតែទិន្នន័យសំខាន់ប៉ុណ្ណោះកំណត់ត្រា Persis រាប់ចាប់ពីឆ្នាំ1998ដល់2016គឺ18ឆ្នាំកំណត់ត្រាអនឡាញពេញពិភពលោករួមទាំងទីក្រុងប៉ារីសទីក្រុងញូវយ៉កទីក្រុង Stockholm កោះស៊ូអាប៊ូធូនៃមហាសមុទ្រប៉ាស៊ីហ្វិកនិងទីក្រុងសាកាតា អាចរកមេតិកាអនឡាញទាញយកអត្តសញ្ញាណគេបានដែរទេ កន្លងទៅច្រើនឆ្នាំទិន្នន័យជាច្រើនត្រូវបំផ្លាញចង់ស្ដាប់មកវិញគឺត្រូវការពេលវេលាយូរបើចង់បានឆាប់គឺមិនអាចទៅរួចនោះទេ ហើយណាស់យើងបានដឹងកន្លែង Persis ធ្លាប់អនឡាញពីមុនយើងអាចទៅរកគេនៅទីនោះ ទីតាំងនៅក្នុងកំណត់ត្រាមិនច្បាស់ទាំងស្រុងទេយើងនឹងថាគេធ្លាប់ទៅទីក្រុងមួយណាតែក្រុងប៉ារីសមួយមានមនុស្សជាង2លាន Stockholm មានប្រជាជនតិចតែក៏900,000នាក់ដែរមនុស្សអនឡាញច្រើនមិនអាចដឹងថាមួយណាជា Persis នោះទេ មើលទៅព័ត៌មានដែលអាណារកបាននេះមិនបានជួយរក Persis ឃើញទាំងស្រុងទេ មិនត្រូវទេអាណានិយាយថា Persis ចូលអនឡាញកន្លែងផ្សេងគ្នារួមទាំងកោះស៊ូអាប៊ូធូដែរពី3ខែមុនខ្ញុំទៅសន្និសីទចារកម្មប៉ាស៊ីហ្វិកនៅកោះបាលីចៃដន្យសាស្ត្រាចារ្យក៏ទៅសិក្ខាសាលានៅបាលីដែរពួកយើងទៅលេងកោះជាមួយគ្នាគេថាកាលពីក្មេងធ្លាប់រស់នៅលើកោះនោះជាង10ឆ្នាំ វាធ្លាប់ជាកន្លែងស្រាវជ្រាវវិទ្យាសាស្ត្រពីមុនប៉ាខ្ញុំនិងខ្ញុំរស់នៅទីនេះ កោះស៊ូអាប៊ូធូពីមុនជាកន្លែងស្រាវជ្រាវឆ្នាំ2018បើកឲ្យភ្ញៀវទេសចរចូលទស្សនាជាកន្លែងមានទេសភាពស្អាតបំផុត ពីមុនទីនេះមិនមែនជាកោះទេសចរទូកដែលមកដល់ទីនេះមានតែទូកដឹកស្បៀងសាកសម័យមើលទៅបើមានតែនាងនិងប៉ានាងរស់នៅទីនេះជាង10ឆ្នាំតែ2នាក់នឹងមានអារម្មណ៍បែបណាទៅ កាលនោះមនុស្សរស់នៅលើកោះនោះដើម្បីស្រាវជ្រាវមាន2នាក់ប៉ុណ្ណោះគឺសាស្ត្រាចារ្យនិងប៉ារបស់គេ បែបនេះមានប្រសាសន៍ត្រាចារ្យនឹងប៉ាគេដែលប្រើផ្កាយរណបចូលប្រើអ៊ីនធឺណិតនៅលើកោះស៊ូអាប៊ូធូអស់18ឆ្នាំប៉ារបស់គេស្លាប់ទៅជាង10ឆ្នាំហើយដូចនេះជនសង្ស័យបំផុតគឺសាស្ត្រាចារ្យ ដូចនេះសម្ដីពុធានដែលបានថាជួយសង្គមសាស្ត្រាចារ្យនិងឲ្យទូរស័ព្ទគេខ្ចីនោះគឺសាស្ត្រាចារ្យសាជឿសៀនក៏មិនបានខកដែរលុយគ្រីបតូ70លានបានផ្ទេរចាញ់ពីកង់វីសលជឿធ្វើដៃសាស្ត្រាចារ្យ បានន័យថាដានមេរោគត្រូចិនក្នុងកុំព្យូទ័រលោកមកដែលខ្ញុំតាមរកឃើញនៅសាកលវិទ្យាល័យក៏ជារបស់សាស្ត្រាចារ្យដែរ គេអ៊ីមែលមកខ្ញុំធម្មតានិងប្រើ hard disk ដើម្បីបញ្ជូនវីដេអូនិងឯកសារជារបាយការណ៍គេបញ្ចូលមេរោគត្រូចិនចូលក្នុងកុំព្យូទ័រខ្ញុំតាមវិធីនេះជាមិនខានគេឈ្លានពានប្រព័ន្ធការងារប៉ូលីសតាមបណ្ដាញខាងក្នុង រាល់ការសង្ស័យគឺមានហេតុផលគ្រប់តម្រុយគឺចង្អុលចំសាស្ត្រាចារ្យជា Persis អញ្ចឹងតើបានជា Persis ដឹងគ្រប់ផែនការរបស់ពួកយើងកន្លងមកគេជាដង្កូវក្នុងសាច់ យើងត្រូវចាត់ការឲ្យទាន់ពេលមិនខុសទេសិននិកនាំក្រុមទៅចាប់គេព្រាប ទទួលបញ្ជា សាស្ត្រាចារ្យដល់ពេលចូលបង្រៀនហើយណា ជឿពួកយើងកំពុងតែចាប់ខ្លួនគេ គ្រប់នេះខ្លោមើលសាស្ត្រាចារ្យបើមានអ្វីមិនស្រួលផ្ដោតដំណឹងភ្លាម សាស្ត្រាចារ្យកំពុងបង្រៀននៅបន្ទប់ខាងលើ
ទៅចាប់គេភ្លាមជាផ្លូវលេងធ្វើការជាផ្លូវដល់ផ្លូវមួយមានលេងជើងនេះហើយជាផ្លូវម្នាក់ស្ពីកតាពាក់អាវពណ៌ប្រផេះចាប់ខ្លួនគេទៅជប់ភ្លាមគ្រប់គ្នាស្ដាប់ខ្ញុំនឹងធ្វើការពិសោធន៍ចិត្តសាស្ត្រជាមួយគ្រប់គ្នាមកជុំគ្នាមកជាការពិសោធន៍ផ្លូវចិត្តមនុស្សជាក្រុមតែទៀតគ្រប់គ្នារត់ឲ្យលឿនទៅហាងអាហារសម្រន់ក្បែរចំណតរថភ្លើងខ្ញុំចង់មើលថាតើមានមនុស្សរកឥទ្ធិពលពីពួកយើងដែរឬអត់ម្យ៉ាងទៀតយើងត្រូវបដូរកៅអៅជាមួយមិត្តភ័ក្តិដើម្បីកុំឲ្យមានអ្នកចំណាំវាសុក្រិតហើយជាការពិសោធន៍មិនរកឥទ្ធិពលពីកត្តាផ្ទាល់ខ្លួនខ្ញុំបានរៀបចំឧបសគ្គផ្សេងៗនៅតាមផ្លូវដូចជាសន្តិសុខនិងប៉ូលីសបញ្ចេញសកម្មភាពផ្សេងៗគ្នាទៅដល់ហាងអាហារសម្រន់ខ្ញុំនឹងប្រាប់ពីលទ្ធផលពិសោធន៍ល្អទេល្អអូត្រូវហើយខ្ញុំក៏ចូលរួមដែរល្អណាស់ល្អយើងបដូរកៅអៅគ្នាទៅយករបស់ខ្ញុំទៅបដូរទៅលឿនណាស់ដូរជាមួយគ្នាទៅយករបស់ខ្ញុំទៅអញ្ចឹងដូរដែរយករបស់ឯងសូមែនដូរគ្នាមើលពីពិសោធន៍ណាស់បាយទៅមកខាងទៅត្រង់ខូចពេកទីបំផុតដឹងហើយសាស្ត្រាចារ្យដែលជាមិត្តបងគេជា Percy ថ្ងៃនេះលោកសិនទៅចាប់ខ្លួនគេតែគេរត់គេចខ្លួនបានអ្នកដែលបងទុកចិត្តបំផុតគឺជាអ្នកដែលធ្វើបាបបងគេថែមទាំងរកបានថ្នាំថ្មីព្យាបាលបងទៀតតើគេចង់សម្លាប់បងឬមួយចង់ជួយបងឲ្យរត់ផុតពីការសម្លាប់នេះអូនពិតជាមិនដឹងនោះទេតើអូនអាចជឿគេបានដែរទេបងប្រាប់អូនមកយ៉ាងម៉េចនៅគិតពីរឿងសាស្ត្រាចារ្យទៀតដែរពីមុនមានតម្រូវជាច្រើនចង្អុលទៅគាត់តែពេលបញ្ជាក់រួចរាល់អូននៅតែយល់ថាតក់ស្លុតនៅតែមានអារម្មណ៍មិនស្រួលបងយល់យ៉ាងណាអូននឹងគេជាមិត្តនឹងគ្នាអូនមិនមែនព្យាយាមការពារគេទេអូនស្គាល់គេយូរហើយគេរៀងចិត្តត្រជាក់និងក៏ឥតកតោមតែគេមិនមែនជាឃាតករឈាមត្រជាក់ទេគេអាចលាក់បាំងបានយ៉ាងល្អសមជាអក្រិតជនឆ្លៀសវិញណាបងមិនគិតថាចម្លែកទេគេប្រាប់យើងថាកុំជ្រៀតជ្រែកនឹងធម្មជាតិចាស់ហេតុអីថ្ងៃនោះគេជួយឆ្កាដែលធ្លាក់ជ្រោះការវេប្រហារនៅសាសនិសិទ្ធចិត្តជោគជ័យហើយហេតុអីក៏គេបញ្ឈប់បងក៏យល់ថាចម្លែកដែរហេតុអីគេរៀបចំតែឲ្យបងជាប់គុកមានវ័យឆ្លាតនិងមានហេតុផលតែការប្រកែករិយាគេពិបាកយល់គេជួយមនុស្សធ្វើការស្រាវជ្រាវក្នុងសាកលវិទ្យាល័យមកខាងទៀតគេធ្វើបាបមនុស្សជាច្រើនអូនពិតជាមិនយល់សោះគេធ្វើអីបន្តយើងក៏មិនដឹងអាចថានេះជាអក្រិតជនចិត្តសាស្ត្រដែលមិនអាចបញ្យល់តើគេអាចមានភាពស្មុគស្មាញក្នុងផ្លូវចិត្តទេអូនមើលដឹងថាគេអាចកោបើមានអ្នកអាចនិយាយលងលំគេឲ្យបានលឿនជាងនេះប្រហែលជាគេមិនអាចខ្លាចជាងចឹងទេអូននិងគេស្គាល់គ្នាបានរយៈពេលយូរដែរអូនជឿថាបេះដូងសាស្ត្រាចារ្យមិនអាក្រក់ទេសម្រាប់អូនគ្រប់គ្នាសិតតែចិត្តល្អទាំងអស់ទូកមកដល់ហើយហើយលបងស៊ីងអាម៉ុនហើយមកធ្វើចុះលបងមកទីនេះធ្វើអីដែរមាននៅឡើងទូកនៅឯណាខ្ញុំស្គាល់ដែរទេឬមួយជាអ្នកថ្មីខ្ញុំក៏មិនស្គាល់ដែរមានគេណែនាំដែរនឹងមិនដឹងថាជានរណាទេឬមួយជាម្នាក់សាស្ត្រាចារ្យទៅប៉ូលីសផ្ដល់រង្វាន់$3 លានណាឥឡូវគ្រប់គ្នាកំពុងតែតាមរកគេលបងមើលផងទៅក្រែងបានលុយចាយ
ស្រីមិនក៏ឯងមកទីនេះស្រីខ្ញុំបញ្ជូនព័ត៌មានសាស្ត្រាចារ្យទៅគ្រប់កំពង់ផែហើយនៅតែរកមិនឃើញ ឃ្លាំមើលគ្រប់ច្រកចេញចូលខុសច្បាប់តែនៅតែរកមិនឃើញទៀត TCD បានឃ្លាំមើលនៅក្នុង Dark Web ក្រែងសាស្ត្រាចារ្យបង្ហាញខ្លួនប៉ុន្តែអ្វីក៏មិនឃើញមិត្តរួមការងារទាំងអស់កំពុងតែតាមរកតម្រុយវួយស៊ឺលឹកដែរប៉ុន្តែគ្មានឃើញទាល់តែសោះ ពូជើងតាមរយជឿមកហើយគ្រប់កន្លែងមិនឃើញសាស្ត្រាចារ្យនោះទេហើយវុយសិលឺដូចជារលីកបាត់តាមខ្យល់អញ្ចឹង កុំទាន់អានខូចចិត្តយើងរៀបចំសំណាញ់ចាំចាប់គេហើយច្បាស់ជាមានថ្ងៃចាប់បាន បានហើយប្រហែលថ្ងៃនេះគ្រប់គ្នាល្វើយហើយចេញមុនម៉ោងទៅផ្ទះសម្រាប់ចុះ ទៅផ្ទះសម្រាប់ចុះវ៉ាវ ឆិតនេះមិនសូវធ្ងន់ស្លៀកតែស្រួលខ្លួន តែវាមើលទៅដូចជាសាមញ្ញពេកវ៉ាវមួយនេះស្អាតណាស់ ស្អាតមែនតើ តែអូនយល់ថាវាដូចជាអូសដីខ្លាំងពេក អូសដីអញ្ចឹងហើយស្អាតឈុតកូនកំមុំគឺអូសដីអញ្ចឹងហើយរ៉ូបត្រូវតែវែងកាន់តែវែងកាន់តែស្អាត អាវិញចង់បានរ៉ូបរៀបការបែបសាមញ្ញស្រួលស្លៀកតែអាសិនចង់បានរ៉ូបដែលមើលទៅថ្លៃថ្នូរ វ៉ាវមួយនេះស្អាតណាស់ បងក៏ជឿថាមួយនេះស្អាតដែរ បងចង់មានន័យថាអូនស្អាតទីបំផុតអូនរកបានទាំងឈុតនិងបរោះដែលត្រូវចិត្តអូនហើយ អាសិននឹងអាវិញឆ្លងកាត់រឿងរ៉ាវជួយចាត់ជាមួយគ្នាទីបំផុតអាច happy ending អូនសប្បាយចិត្តជំនួសពួកគេ ធ្វើត្បិតស្នេហាពូជើងមិនប្រត់ប្រាស់ដូចជាពួកគេតែក៏មានរឿងរ៉ាវស្មុគស្មាញគួរសមដែរ លើកមុនអូននិយាយថានៅពេលដែលអាសិនចេញពីគុកពួកជើងនឹងនិយាយរឿងរៀបការឥឡូវនេះគឺគេចេញមកហើយអូនគួរតែរើសឈុតដែរទៅ ថ្ងៃនេះពួកយើងមកជួយអាវិញរើសឈុន ទុកចិត្តចុះបងនឹងមិនរើសច្រើនដូចជាអាសិននោះទេឲ្យតើអូនពេញចិត្តមិនថារូបខ្លីឬមួយក៏វែងអូសដីប៉ុណ្ណាទេក៏បងមិនចំទាស់អូនដែរ នេះជាមង្គលការអាសិននឹងអាវិញហាមតាក់ទាញចំណាប់អារម្មណ៍ អូនមិនមែនចង់ដកខ្លួនទេមែនទេ ហា អូនមើលតែទៅមានរូបផ្សេងគ្នាច្រើនណាស់ណាមានអាបែបសាមញ្ញអាបែបស្អាតមានទាំងអាសិចស៊ីទៀតមើលអាមួយនេះទៅមួយសមនឹងអូនមែនទែនរូបរាងខ្ពស់ស្លៀកពាក់អញ្ចឹងទៅគឺស្អាតអស់ទោះសាកមើលទៅនៅស្ទាក់ស្ទើរចិត្តទៀតហ៎ អត់ទេអូនគិតថាថ្មីនេះអូនដូចជាឡើងគីឡូក្បាលពោះមិនស្មើពេលនេះអូនមិនទាន់អាចស្លៀកវាបានទេត្រូវសម្រក់គីឡូសិនណា ហេសលមកនេះជួយមើលខ្ញុំតិចមក ទៅហើយអូនទៅមើលសិន ព្រឹកនេះទទួលបានដំណឹងពី IDC សន្តិសុខវេនយប់2នាក់ត្រូវបានគេរកឃើញដេកដួលនៅចណ្ដាលជើងគ្មានដង្ហើមបញ្ជាក់ថាស្លាប់ពេលទៅដល់មន្ទីរពេទ្យតាមការសន្និដ្ឋានត្រូវគេបាញ់សារធាតុសរសៃប្រសាទសម្លាប់រកឃើញឧបករណ៍សង្ស័យនៅលើដំបូលផ្នែកខាង UB បានទៅទីនោះពិនិត្យមើលនៅមិនទាន់ដឹងថាជាអ្វីទេវាគួរតែជាក្របបែក IDC មជ្ឈមណ្ឌលសន្តិសុខជូនដំណឹងប៉ូលីសថាមានកាមេរ៉ាសុវត្ថិភាពនៅអគារទាំងមូលគឺចាប់ដើមរលត់នៅម៉ោង 4 ទៀបភ្លឺទំនងជាពេលដែលមានអ្នកជួបឧបករណ៍ដំឡើងលើដំបូលពួកគេបង្អាក់កាមេរ៉ាហើយចែកដនក៏ជួបសន្តិសុខទាំងពីរទើបសម្លាប់ពួកគេចោល IDC ជាទីតាំងសំខាន់នៅ Central ថ្នាក់លើសង្ស័យការដាក់គ្រាប់បែកជាការវាយប្រហារភេរវកម្មទើបចាត់ពួកយើងមកស៊ើបអង្កេត រឿងដំបូងដែលត្រូវធ្វើគឺបាត់ទីតាំងដំបូលអគាររងចាំផ្នែកកម្ចាត់អាវុធជិបទូសិនមកពិនិត្យគ្រាប់បែកឬអត់ លោកមកទាំងអស់គ្នាស្ដាប់ទើបបានដំណឹងពីមន្ទីរពេទ្យសន្តិសុខដែលបានប្តឹងមកព្រឹកនេះនិងសន្តិសុខ2នាក់ទៀតរងប៉ះពាល់វិទ្យុសកម្មជាខ្លាំងឥឡូវពួកគេនៅ ICU ពួកគេប៉ះពាល់ផ្ទាល់នឹងឧបករណ៍នោះប្រហែលមានការលេចធ្លាយវិទ្យុសកម្មពីខាងក្នុងអ្នកជំនាញនៅ EOD ទៅដល់ជាន់ក្រោមហើយពួកគេនឹងចាត់ការបន្តធ្វើការបិទច្រកឡើងលើដំបូលជាបន្ទាន់កុំឡើងទៅខាងលើហាមអ្នកណាឡើងទៅខាងលើដាច់ខាតទទួលបញ្ជាខ្ញុំជាមេបញ្ជាការនៃប្រតិបត្តិការនេះពួកយើងគ្មានពេលច្រើនទេយើងនឹងតាក់ទងគ្នាឆ្លងផ្នែកតាមរយៈវីដេអូខលអង្គុយចុះទៅ លោកហូលហៃស្ថានភាពបែបណាហើយ ពួកយើងពិនិត្យវិទ្យុសកម្មតាមជាន់នីមួយៗហើយ
ឃើញថាគៀកនិងដំបូលមានវិសុសកម្មខ្ពស់ខ្លាំងយើងជឿថាសន្តិសុខពីរនាក់មិត្ត EOD ពួកយើងរងវិសុសកម្មពីលើដំបូលតែវិសុសកម្មថយចុះពេលនៅចម្ងាយឆ្ងាយពីទីនេះទៅលើដំបូលកម្រិត2ជាន់វិសុសកម្មខ្សោយច្រើនទីនេះមានសុវត្ថិភាពជាន់ក្រោមក៏មានសុវត្ថិភាពដែរ ចុះបើសិនជាក្របបែកនោះផ្ទុះវិញ ខ្ញុំនឹងលោកហើយនឹងឡើងទៅលើដំបូលពិនិត្យឲ្យច្បាស់រួចចាំសម្រេចទៀតចុះ អូខេពួកយើងនឹងស្ដាប់ដំណឹងស្នាក់ការធំនៃក្រុមហ៊ុនជាច្រើនមានទីតាំងនៅអគារនេះថ្មនេះមនុស្សរាប់ពាន់នាក់កំពុងធ្វើការដើម្បីសុវត្ថិភាពត្រូវឆាប់ជម្លៀសពួកគេចេញ យាមកម្មគ្រប់ជ្រុលរហ័សចេញចូលទាំងអស់កុំឲ្យអ្នកណាចេញចូលអគារឲ្យសោះ ទទួលជា យ៉ាងមិនហើយលោកមកមានវិសុសកម្មកម្រិតខ្ពស់នៅ5ម៉ែត្រជុំវិញឧបករណ៍នេះខាងក្នុងច្បាស់ជាមានសារធាតុវិសុសកម្មឈុតពួកយើងប្រើបានតែមួយរយៈប៉ុណ្ណោះយើងត្រូវបញ្ញាប់ខ្ញុំចូលទៅពិនិត្យលោកចូលទៅស្រ័យថងខ្សាច់បាន លោកជឹងស្ថានភាពយ៉ាងម៉េចពួកយើងធ្វើការពិនិត្យហើយនេះមិនមែនជាក្របបែកធម្មតាទេនេះជាក្របបែកកខ្វក់ដែលមានផ្ទុកសារធាតុវិសុសកម្មកម្រិតខ្ពស់សល់ពេលតែ40នាទីទៀតទេត្រូវការកម្លាំងជំនួយ ប៉ូលីសរកឃើញក្របបែកកខ្វក់មួយនៅលើដំបូលអគារ IDC ផ្នែកកម្ចាត់អាវុធជាតិផ្ទុះនិង OTCB កំពុងដោះស្រាយនៅកន្លែងកើតហេតុ ពួកខ្ញុំកំពុងជម្លៀសមនុស្សចេញពីអគារ តាក់ទងទៅស្នាក់ការកោះហុងកុងហើយឲ្យជំរាបមនុស្សជុំវិញអគារ IDC ពលរដ្ឋនៅតំបន់ជីងចុងនិងសងវ៉ាន់ ក្របបែកកខ្វក់ដែលមានផ្ទុកសារធាតុវិទ្យុសកម្មកម្រិតខ្ពស់វាខុសពីក្របបែកនុយក្លេអ៊ែរមិនបង្កឲ្យមានការផ្ទុះដូចនុយក្លេអ៊ែរតែភាគល្អិតវិទ្យុសកម្មសាយភីនឹងធ្វើឲ្យមានការបំពុលទ្រង់ទ្រាយធំ ពិបាកទប់ទល់ជាងការគិតទៅទៀតខាងក្រៅធ្លាយសារធាតុវិទ្យុសកម្មការពារចូលទៅជិតក្របបែកហើយឧបករណ៍កំណត់ពេលភ្ជាប់ទៅកុំព្យូទ័រខុសពីឧបករណ៍កំណត់ពេលវេលាធម្មតាត្រូវការពេលយូរដើម្បីធ្វើ អ្នកជំនាញនិយាយថាតាមកម្រិតផ្ទុះនិងវិទ្យុសកម្មនៅលើក្របបែកល្បឿនខ្យល់កំឡុងពេលផ្ទុះភាគល្អិតវិទ្យុសកម្មអាចរីកសាយភាយទូលំទូលាយ ពេលក្របបែកនោះផ្ទុះមិនត្រឹមតែ IDC អ្នកនៅតំបន់ Central ក៏រងប៉ះពាល់វិទ្យុសកម្មដែរមនុស្សស្លាប់និងរបួសក្នុងរយៈពេលដ៏ខ្លី ម្ដុំនោះមានអគារដទៃជាច្រើនវានឹងបន្សល់សំណល់វិទ្យុសកម្មខ្លាយជាទីតាំងមិនអាចរស់នៅរាប់សតវត្សទៅមុខ Central នឹងខ្លាយជាតំបន់ឈើ Noble ទី2 តុលាការជាទីគោរពយប់នោះចុងចោតនឹងប្រពន្ធរបស់ខ្លួន មេធាវីចុងឈប់សិនខ្ញុំទើបទទួលបានការប្រកាសអាសន្នពីប៉ូលីសមានក្របបែកកខ្វក់ទុកទៅដោយសារធាតុវិទ្យុសកម្មកម្រិតខ្ពស់នៅតំបន់ Central ដូច្នេះផ្អាកសាវនាការត្រឹមនេះសិនគ្រប់គ្នាធ្វើតាមការណែនាំរបស់ប៉ូលីសចេញពីបន្ទប់សាវនាការទៅរកកន្លែងមានសុវត្ថិភាពរកអ្នកធ្វើឃើញហើយនៅទេលោក ពិចារណាលើទំហំក្របបែកនឹងពេលវេលាច្បាស់ជាមានពាក់ព័ន្ធនឹងខាងគាន់ហ្វឹងគេមិនបោះបង់កម្រងវាយប្រហារឆ្លៀតពេលប៉ូលីសកំពុងតែរវល់ដោះស្រាយបញ្ហាក្របបែកគេចង់រត់ចេញពីហុងកុងតែម្ដង មានវីដេអូឃ្លីបមួយទើបតែបង្ហោះគេអះអាងថាគេជាអ្នកដាក់ក្របបែកសួស្ដីខ្ញុំគឺវ៉ុយស៊ឺលដឹងថាថ្ងៃនេះជាថ្ងៃអីទេនេះជាថ្ងៃខួបប្រពន្ធយើងស្លាប់ដើម្បីរំលឹកវិញ្ញាណក្ខន្ធនាងយើងបានរៀបចំក្របបែកមួយឲ្យពួកឯងក្របបែកនោះរចនាជាពិសេសយើងបានឲ្យទាហានស៊ីឈ្នួលយកវាទៅដាក់លើដំបូលដែលជាបេះដូងនៃតំបន់ Central ហើយពេលពួកឯងទៅធ្វើការពួកឯងនឹងទទួលបានការសប្រៃដ៏ធំអស្ចារ្យមួយប៊ូមអ្វីត្បិតពួកឯងរកឃើញលឿនតែពួកឯងនៅតែមិនអាចដោះទាន់ពេលសួយអីនៅសល់ពេលមិនដល់កន្លះម៉ោងទៀតទេក្របបែកកខ្វក់នឹងផ្ទុះឡើងហើយហុងកុងទាំងមូលនឹងងាប់ទៅតាមប្រពន្ធជើង 沿路過，為誰會突然撞破？從前那套路被我解鎖，逆轉的連場推敲與錯摸，像盡頭又折返當初。迷惑過，謎題會逐條道破，逆襲開始了，沒法可以停住我。沒困阻
咗思想飛出天際再激盪，為了想清楚，尋真相在何？沿路過，圍牆會突然撞破，從前那套路被我解鎖，逆轉的連場退後如錯摸，像盡頭再折返當初。迷惑過，謎題會逐條道破，逆襲開始了，沒法可以停住我。沒困咗思想飛出天際再激盪，為了想清。